បាទសួស្តីទាំងអស់គ្នាហើយក៏សូមស្វាគមន៍មកកាន់គំនូ YouTube Channel បាទថ្ងៃនេះខ្ញុំបន្តបង្កើតវីដេអូថ្មីមួយទៀតដើម្បីជួយសម្រួលដល់បងប្អូននិស្សិតឆ្នាំទី4បាទហើយវីដេអូថ្ងៃនេះរបស់ខ្ញុំគឺផ្ដោតទៅលើរបៀបនៃការ install Linux CentOS version 7នៅលើ Oracle VirtualBox អូខេបាទអញ្ចឹងមុននឹងចាប់ផ្ដើមដំណើរការនៃការ install CentOS version 7នៅលើ Oracle VirtualBox ជំហានដំបូងអ្នកទាំងអស់គ្នាត្រូវ install software Oracle VM VirtualBox ហើយខ្ញុំបាន install រួចហើយដូចអ្នកទាំងអស់គ្នាបានឃើញបាទនៅលើ desktop នៃម៉ាស៊ីនពិតរបស់ខ្ញុំនេះបាទអញ្ចឹងពេលដែលយើង install CentOS sorry ពេលដែលយើង install Oracle VM VirtualBox រួចហើយតម្រូវឲ្យយើងបង្កើត virtual machine បាទដើម្បីផ្ទុកនៅប្រព័ន្ធប្រតិបត្តិការ Linux CentOS version 7អញ្ចឹងដើម្បីបង្កើត virtual machine នៅលើ Oracle VM VirtualBox software អ្នកទាំងអស់គ្នាបើក Oracle VM VirtualBox software មកអញ្ចឹងពេលដែលយើងបើកមកវា alert ផ្ទាំង Oracle VM VirtualBox Manager បាទតាមរយៈ Oracle VM VirtualBox Manager អ្នកទាំងអស់គ្នាអាចបង្កើត virtual machine អូខេហើយគោលដៅដែលយើងបង្កើត virtual machine ហ្នឹងដើម្បីបាទយើងដំឡើងប្រព័ន្ធប្រតិបត្តិការ Linux CentOS version 7នៅលើ virtual machine ហ្នឹងបាទអញ្ចឹងដើម្បីបង្កើត virtual machine នៅលើ Oracle VM VirtualBox អ្នកទាំងអស់គ្នាคลิกលើបាទអ្នកទាំងអស់គ្នាคลิกកន្លែងពាក្យថា new នេះមកអូខេដូចអ្នកទាំងអស់គ្នាបានឃើញវា alert ផ្ទាំងមួយតាក់ទងនឹង create virtual machine name and operating system អញ្ចឹងឲ្យយើងបង្កើត virtual machine ហើយយើងដាក់ឈ្មោះ virtual machine មកអញ្ចឹងខ្ញុំដាក់ឈ្មោះ virtual machine ថា COS បាទ7បាទ CentOS version 7អូខេហើយអ្នកទាំងអស់គ្នាបានឃើញ Thai នេះគឺវា detach Microsoft អញ្ចឹងយើងយក Thai ជា Linux មកអូខេហើយយើងយក Red Hat អូខេបាទអូខេអញ្ចឹង version នេះខ្ញុំយក Red Hat 64 bit អូខេហើយ machine folder បាទ folder នៃ virtual machine ហ្នឹងគឺផ្ទុកនៅ drive C អូខេនៅទីតាំងនេះហើយបន្តការងាររបស់យើងគឺយើង click next បាទអញ្ចឹងពេលដែលយើង click next ចូលដល់ចំណុច memory size តាក់ទងនឹងទំហំ memory បាទសម្រាប់ virtual machine របស់យើងបាទអញ្ចឹង by default recommend memory size នេះគឺ1024 MB មានន័យថា1 GB បាទអញ្ចឹងអ្នកទាំងអស់គ្នាអាចបាទប្រសិនបើ physical machine អ្នកទាំងអស់គ្នាមាន RAM ធំអាចបង្កើនបាទទំហំនៃ RAM នឹងបាទទៅធំជាង1 GB ហ្នឹងកាន់តែល្អអញ្ចឹងក្នុងករណីរបស់ខ្ញុំនេះខ្ញុំបន្ថែមវាឲ្យបាន2 GB 2048 MB អូខេបាទ RAM កាន់តែធំដំណើរការវាកាន់តែលឿនអូខេហើយបន្តការងារហ្នឹងយើង click next បាទពេលដែលយើង click next ចូលដល់ចំណុច hard disk អញ្ចឹងតម្រូវឲ្យយើងបង្កើត virtual hard disk មួយបាទអញ្ចឹងយើង keep វា default មក create a virtual hard disk now អូខេហើយយើង click create បាទអូខេបន្តមកទៀតយើងចូលដល់ hard disk file type អញ្ចឹងយើង keep វា default យើងទុកវាដូចដើមគឺ select VDI VirtualBox disk image ហើយបន្តការងារយើង click next បាទបន្តមកទៀតចូលដល់ចំណុច storage on physical hard disk បាទអញ្ចឹងយើង store បាទខ្ញុំ keep វា default ដែរបាទគឺយើង store ជាលក្ខណៈ dynamically allocated ហើយបន្តការងារយើង click next បាទហើយចូលដល់ចំណុចបន្ទាប់គឺ file location and size បាទចានេះគឺទីតាំងនៃ files អូខេហើយទំហំនេះ by default វា select ឲ្យយើងទំហំនៃ virtual hard disk របស់យើងនេះគឺ8 GB អូខេអញ្ចឹងយើងអាចបង្កើន size វាដោយសារhard disk នៃ physical machine របស់ខ្ញុំធំក៏សមដែរអញ្ចឹងខ្ញុំដាក់វាដល់20 GB ហើយយើងចាប់ផ្ដើមបាទ click create បាទដើម្បីបង្កើតបាន virtual machine អូខេឥឡូវដូចអ្នកទាំងអស់គ្នាបានឃើញយើងបង្កើតបាន virtual machine ដែលឈ្មោះថា
បាទ COS 7នេះអូខេអញ្ចឹងវិទ្យុម៉ាស៊ីនរបស់យើងនេះគឺមានតែសម្បកទេបាទអត់តមានប្រព័ន្ធប្រតិបត្តិការទេអូខេអញ្ចឹងជំហានបន្ទាប់ពីយើងបង្កើតបានវិទ្យុម៉ាស៊ីនហើយគឺយើងចាប់ផ្ដើមដំណើរការនៃការ install ប្រព័ន្ធប្រតិបត្តិការ Linux CentOS version 7នៅលើវិទ្យុម៉ាស៊ីនហ្នឹងបាទអញ្ចឹងអ្នកទាំងអស់គ្នាត្រូវមាន image នៃ Linux CentOS version 7នៅលើម៉ាស៊ីនរបស់អ្នកទាំងអស់គ្នាហើយនៅក្នុងម៉ាស៊ីនខ្ញុំនេះខ្ញុំបានត្រៀមរួចរាល់ហើយអញ្ចឹងដើម្បី install CentOS version 7នៅលើ virtual machine ដែលយើងដាក់ឈ្មោះថា COS 7នេះបាទអ្នកទាំងអស់គ្នា select ទៅវាមកហើយ click កន្លែងបាទ start អូខេ click កន្លែង start នេះបាទអញ្ចឹងពេលដែលយើង click start វាឲ្យយើង browse ទៅរកទីតាំងនៃ file image CentOS version 7អូខេអញ្ចឹងដូចអ្នកទាំងអស់គ្នាបានឃើញ select start up disk អូខេបាទអញ្ចឹងកន្លែងនេះគឺនៅ empty ទៅទេអញ្ចឹងយើង browse បាទយើង click កន្លែងនេះមកគឺ choose a virtual optical disk file អូខេអញ្ចឹងយើង browse ទៅរកទីតាំងនៃ file បាទ image CentOS version 7អញ្ចឹងដោយសារខ្ញុំធ្លាប់ install ពីមុនទីតាំងនៃ file នោះវាចាំហើយរបស់ខ្ញុំនៅក្នុងតារាយ .app ឈ្មោះថា data នេះនៅក្នុង folder គំនូរ120282 subfolder បាទ Linux sysadmin ហើយនឹង subfolder មួយទៀតគឺ Linux edition អូខេអញ្ចឹងយើង select image នៃ CentOS version 7ហ្នឹងមកហើយយើង click open អូខេបាទបន្ទាប់មកយើងចាប់ផ្ដើម start អូខេអញ្ចឹងវានឹងចាប់ផ្ដើមបាទដំណើរការនៃការ install CentOS 7ដោយអ្នកទាំងអស់គ្នាបានឃើញបាទ install CentOS 7 test this media and install CentOS 7 troubleshooting អញ្ចឹងវានឹង automatic boot នៅក្នុងកំឡុងពេលប្រហែលជាជាង40វិនាទីទៀតហ្នឹងអូខេអ្នកទាំងអស់គ្នាអាចចុច key ណាមួយដើម្បីឲ្យវា boot បាទភ្លាមតែម្ដងអូខេដូចខ្ញុំចុច enter ដើម្បីឲ្យវា boot តែម្ដងអូខេអញ្ចឹងយើងរងចាំវាបន្តិចវាកំពុងតែដំណើរការនៃការ boot បាទប្រព័ន្ធboot CentOS version 7របស់យើងអញ្ចឹងពេលដែល boot មកវាធ្វើការ test media ដោយធ្វើការ checking ថាតើមានបញ្ហាកើតឡើងនៅលើ media នឹងទាំងអស់បើអ្នកទាំងអស់គ្នាប្រកាសថា media របស់អ្នកទាំងអស់គ្នាអត់មានបញ្ហាទេយើងអាចចុច key escape ដើម្បីឲ្យវាបញ្ចប់នៃការ checking media នឹងតែម្ដងប៉ុន្តែខ្ញុំឲ្យវា check ដោយសាររយៈពេល check ហ្នឹងក៏មិនជាយូរប្រហែលដែរអ្នកទាំងអស់គ្នាបានឃើញហើយយើងបាន60%ជាងហើយអញ្ចឹង100%វា complete អូខេដើម្បីយើង make sure ថាតើវាមាន problem អីកើតឡើងនៅលើ media របស់យើងអត់អូខេបាទអញ្ចឹងវាជា complete នៃដំណាក់កាលនៃការ check media ហើយដោយអ្នកទាំងអស់គ្នាបានឃើញយើងបាន90%ជាងហើយណាអូខេបាទអញ្ចឹងដោយសារតែអត់មាន problem អីកើតឡើងនៅលើ media ទេយើងអាចចាប់ផ្ដើមដំណើរការនៃការដំឡើងអូខេដោយអ្នកទាំងអស់គ្នាបានឃើញ starting installers one moment អូខេអញ្ចឹងវានឹងចាប់ផ្ដើម install ទៅពេលបន្តិចទៀតហ្នឹងអូខេអញ្ចឹងយើងរងចាំវាបន្តិចអូខេអញ្ចឹងវា alert ផ្ទាំងស្វាគមន៍ទៅកាន់ CentOS version 7អូខេហើយមកដល់ចំណុចនេះបាទចំណុចដំបូងដែលអ្នកទាំងអស់គ្នាត្រូវធ្វើគឺ what language would you like to use during the installation process តើភាសាអីដែលយើងត្រូវការប្រើកំឡុងពេលដែលយើង install ហ្នឹងអូខេអញ្ចឹង by default វា select ឲ្យយើងភាសាអង់គ្លេសអញ្ចឹងយើង keep វា default មកហើយយើង click continue ដើម្បីធ្វើការបន្តការងាររបស់យើងអូខេបាទយើង click continue អូខេពេលដែលយើង click continue ចូលដល់ផ្ទាំង installation summary បាទតើតើនឹងការសង្ខេបនៃការ install អញ្ចឹងអ្វីដែលអ្នកទាំងអស់គ្នាចាប់អារម្មណ៍ទី1គឺ date and time បាទតើតើនឹងពេលវេលាអញ្ចឹងយើង select time zone ឲ្យត្រូវស្រុកយើងគឺយើងទ្វីបអាស៊ីហើយយើងទីក្រុងភ្នំពេញជាដើមហើយ keyboards នេះគឺវាជ្រើសរើសភាសាអង់គ្លេសយើងអាច keep default language support នេះគឺភាសាអង់គ្លេសអូខេយើងអាច keep វា default
ហើយ installation source គឺយើង install ចេញពី local media បាទពី local media នៃ machine របស់យើងអូខេហើយកន្លែង software selection by default គេ select minimal install បាទអញ្ចឹង minimal install នេះគឺវា install ជាលក្ខណៈ command line interface ដែលអ្នកទាំងអស់គ្នាប្រើ text base ដើម្បីធ្វើការតាក់ទងជាមួយប្រព័ន្ធប្រតិបត្តិការអញ្ចឹងកន្លែងនេះខ្ញុំ recommend ឲ្យអ្នកទាំងអស់គ្នា select វាហើយជ្រើសរើសយក install ជាប្រភេទ desktop ដើម្បីមានភាពងាយស្រួលក្នុងការទំនាក់ទំនងអូខេហើយតកតងនឹង system installation destination នេះបាទតកតងនឹងប្រភេទតកតងនឹងគោលដៅនៃការ install នេះគឺយើងអាចបាទឲ្យវាធ្វើ automatic partition ឬក៏យើងអាចចែក partition ដោយខ្លួនឯងអូខេហើយមាន network and hostname security tool អីជាដើមអូខេអញ្ចឹងអ្វីដែលចាប់អារម្មណ៍គឺ please complete item mark with this icon before continue to the next step អូខេអញ្ចឹងត្រូវតែ complete item ដែល mark ដោយ icon នេះដើម្បីអាចបន្តទៅ next step អូខេឥឡូវយើងចូលមក date and time អូខេអញ្ចឹងយើងឃើញ region នេះគឺ by default គឺនៅទ្វីបអាមេរិកហើយទីក្រុង New York អញ្ចឹងយើង select មកយើង select ទ្វីបរបស់យើងគឺទ្វីបអាស៊ីអូខេហើយទីក្រុងគឺយើងយកភ្នំពេញបាទយើងភ្នំពេញយើងអាច scroll មកក្រោមមកឃើញភ្នំពេញអូខេត្រូវ time source របស់យើងបាទយើង scroll lênមកក្រោមមកអូខេយើងឃើញភ្នំពេញបាទបន្ទាប់ពីយើងរើស date and time ហើយគឺយើង complete វាជាមួយនឹង dance អូខេយើងចូលដល់ keyboard គឺយើង keep វា default មកគឺ English ហើយ language support នេះយើង keep default ដែរ English United States បាទចូលដល់ local media នេះអូខេគឺយើង keep វា default ដែរយើង call យើង install វាពី local machine របស់យើងហើយយើងដានវាមកអូខេចូលដល់ software selection នេះអូខេ by default ដោយអ្នកទាំងអស់គ្នាបានឃើញ base environment គេ select minimal install អញ្ចឹងអានេះគឺ user អាចតាក់ទងជាមួយប្រព័ន្ធប្រតិបត្តិការជាលក្ខណៈបាទ text base គឺ command line interface អញ្ចឹងខ្ញុំ recommend ឲ្យអ្នកទាំងអស់គ្នាប្រើ select Genome desktop អូខេដោយសារនេះជាប្រភេទ desktop មួយដែលគេហៅថា more user friendly បាទគឺអ្នកប្រើប្រាស់ហ្នឹងបាទមានភាពងាយស្រួលក្នុងការទំនាក់ទំនងបាទជាមួយប្រព័ន្ធប្រតិបត្តិការ Linux របស់យើងអូខេបាទហើយតកតងនឹង add on for selection environment នេះអូខេតកតងនឹងការ select package បន្ថែមបាទអ្នកទាំងអស់គ្នាអាច select វាបាទដូចជា backup client Genome application internet application បាទអាច select ទាំងអស់ក៏បានដែរអត់មានជាបញ្ហាទេបាទនេះសម្រាប់ support ឲ្យ desktop បាទ Genome desktop របស់យើងនេះហើយ select legacy Windows system compatibilities select office suite and productivities okay compatibility libraries development tool security tool okay system administration tool ជាដើមអូខេបន្ទាប់មកយើង click done បាទហើយយើង scroll មកក្រោមមកអ្វីដែលចាំបាច់បំផុតនោះគឺតកតងនឹងបាទ installation destination អូខេអញ្ចឹង installation destination នេះគឺយើងឲ្យវាយើងអាចមានការ add disk បន្ថែមឬហើយយើងតកតង partition នេះបាទខ្ញុំ select យក default គឺ automatically configure partition អូខេឲ្យវា automatic config partition នឹងដោយខ្លួនឯងដើម្បីមានភាពងាយស្រួលអូខេឬក៏យើងអាច I will configure partition អូខេអាហ្នឹងស្រាច់តែយើងទេហើយខ្ញុំ recommend ប្រើ automatically configuration partition អូខេហើយបន្ទាប់មកយើង click done ដើម្បី complete តកតងនឹងដំណើរការនៃការគេហៅថា installation destination នេះអូខេបាទហើយតកតងនឹងបាទ K-Dam នេះគឺជា feature មួយបាទជា feature មួយនៃបាទ kernel ដែលវាជួយក្នុងការតាមដានរាល់បញ្ហា crash ផ្សេងៗអូខេអញ្ចឹងយើង enable វា by default ហើយយើងដានវាមកអូខេចូលដល់ network and hostname បាទយើងមើល network and hostname by default Ethernet នេះគេ
disconnect off ចឹងយើងតម្រូវឲ្យយើងដូរវាមក on អូខេហើយ host name នេះគេបាន config by default ហើយយើងអាចដូរ host name ទៅតាមអ្វីដែលបាទយើងចង់បានអូខេពួកខ្ញុំដូរដាក់ថា c 7.left khmer.com អូខេបាទហើយយើងคลิก apply វាមកបាទអូខេហើយយើងคลิก done បាទបន្ទាប់មកដល់ចូលដល់ security policies អូខេបាទយើងឃើញ by default គឺ on ហើយយើង done វាមកអូខេហើយយើងចាប់ផ្ដើមដំណើរការនៃការ install គឺ begin installation អូខេអូខេអញ្ចឹងដំណើរការនៃការ install នេះចូលបាទយើងមើលចូលដល់ចំណុចបន្ទាប់តកតើងនឹង configuration បាទ user setting នេះបាទយើងមាន root password root នេះគឺ super user account ឬយើងហៅថាជា administrator ហើយនឹងយើងអាចធ្វើការ user creation អាចធ្វើការបង្កើត user ផ្សេងទៀតហើយទាំង root និង user ផ្សេងទៀតនេះបាទយើងមើល password not set អញ្ចឹងតម្រូវឲ្យយើងដាក់ password ឲ្យ user account ដើម្បី user account អស់ទៅនឹងអាចធ្វើការបាទ log ចូលទៅកាន់ប្រព័ន្ធប្រតិបត្តិការ Linux CentOS version 7បានអូខេតម្រូវឲ្យយើង set password អញ្ចឹងយើង set password ឲ្យ root user account អូខេខ្ញុំដាក់ password simple ទេ1 2 3 4 5 6ហើយខ្ញុំ confirm password មួយសារទៀត1 2 3 4 5 6ជានេះ password ឲ្យ root user ហើយយើង click done បាទដោយសារ password យើងជា simple អញ្ចឹងតម្រូវឲ្យយើង click done ពីរដងអូខេអញ្ចឹងយើងឃើញថា root password ត្រូវបានបង្កើតហើយខ្ញុំបង្កើត user មួយផ្សេងទៀតបាទឧទាហរណ៍ full name នេះខ្ញុំដាក់ឈ្មោះថា Kim បាទខ្ញុំដាក់ឈ្មោះថា Kimnos អូខេ Kim Hans N O អូខេហើយ username Kimnos អូខេហើយខ្ញុំ take make this user administrator ហើយខ្ញុំបញ្ចូល password ខ្ញុំដាក់ simple ដូចគ្នា1 2 3 4 5 6 confirm password មួយសារទៀត1 2 3 4 5 6អូខេហើយយើង click done ហើយ done មួយសារទៀតមកអូខេអញ្ចឹងយើងឃើញដំណើរការនៃការ install ហ្នឹងកំពុងតែចាប់ផ្ដើមហើយវាកំពុងតែ install ហើយចំនួន package របស់យើងហ្នឹង5550 package អញ្ចឹងអ្នកទាំងអស់គ្នារងចាំបន្តិចវា take time ប្រហែលជា4-10នាទីដែរអូខេអ្នកទាំងអស់គ្នាអាចរងចាំបន្តិចសិនតែយើងមានកាហ្វេអីយើងអាចដាក់កាហ្វេមួយកែវសិនបានក្នុងកំឡុងពេលនៃការរងចាំបន្ទាប់ពីវា install ជោគជ័យបានយើងអាចចាប់ផ្ដើមជំហានបន្តទៀតណាអូខេអញ្ចឹងឥឡូវយើងមានតែការរងចាំបន្តិចសិនអូខេ អូខេអ្នកទាំងអស់គ្នាឃើញយើងបាន install បានជាង600 package ហើយបាទជាងយើងនៅសល់ package ជិត1000ទៀតដែលអត់ទាន់ complete បាទអញ្ចឹងយើងអត់មានអីក្រៅពីរងចាំទេបន្ទាប់ពីវា install គ្រប់ package ទាំង1550ហើយបាទយើងចាប់ផ្ដើមជំហានបន្តទៀតណាអូខេ
ok dương khơi dương install ban ở chiêng mà pon package hết chương dương install và làm rồi package chiêng tiết dương đừng complete và bắt đầu mới dương đừng cho đo chụp hiền còn to tiết và đâm bay bắt chop nơi ca install Linux CentOS version 7របស់យើងណាអូខេបាទអញ្ចឹងយើងចិត្ត complete នៃការ install package ទាំង1550ហ្នឹងហើយយើងបាន1100ជាងហើយបាទយើងសល់ជាង500ទៀតបាទអូខេអញ្ចឹងយើងមានតែរងចាំទេបាទបន្ទាប់ពីវា complete install ទាំង1550 package ហ្នឹងមិនយើងអាចចាប់ផ្ដើមបាទជំហានបន្តទៀតណាអូខេ អូខេយើងឃើញបាទបន្ទាប់ពីវាបាន install package ទាំងអស់ហើយវាចាប់ផ្ដើមperforming post installation setup task អូខេអញ្ចឹងយើងរងចាំវាបន្តិចទៀតដើម្បីបន្តការងារយើងទៅទៀតបាទអញ្ចឹងយើងរងចាំវា performing ទៅបាទ performing post installation setup task អូខេ
បាទអូខេអញ្ចឹងដូចអ្នកទាំងអស់គ្នាបានឃើញបាទបន្ទាប់ពី complete បាទបន្ទាប់ពីបញ្ចប់ដំណើរការនៃការ install Pykit ទាំងអស់ហ្នឹងបាទតម្រូវឲ្យអ្នកទាំងអស់គ្នា reboot system បាទអញ្ចឹងអ្នកទាំងអស់គ្នាគាត់ click លើ reboot នេះមកបាទអូខេអញ្ចឹងវានឹង reboot បាទ CentOS version 7របស់យើងហើយបន្ទាប់ពីវា start up មកវិញបាទយើងនឹងចាប់ផ្ដើមដំណើរការនៃការ in បាទបាទគឺចាប់ផ្ដើមដំណើរការនៃការ install បន្តទៀតបាទដូចជាយើងត្រូវ accept license ណាអូខេបាទដើម្បីយើងអាចប្រើប្រាស់វាបាទជាមួយនឹង full license អូខេបាទជាងយើងរងចាំវាបន្តិចបាទបន្ទាប់ពីវាបាទវាកំពុងតែចាប់ផ្ដើម start up បាទប្រព័ន្ធប្រតិបត្តិការ Linux CentOS version 7បាទបន្ទាប់ពីយើង reboot វាមកអូខេអញ្ចឹងដោយអ្នកទាំងអស់គ្នាបានឃើញបាទបាទដោយអ្នកទាំងអស់គ្នាបានឃើញគឺតកតងនឹង license information នេះ license not accepted បាទអញ្ចឹងតម្រូវឲ្យយើង
accept license អញ្ចឹងយើង click វាមកហើយយើង take កន្លែង I accept បាទ the license agreement អូខេបន្ទាប់មកយើង click done អូខេបាទហើយបន្តមកទៀតគឺយើងfinish configuration បាទយើងបញ្ចប់ការ config បាទ creation របស់យើងអូខេបាទយើងបាទយើងរងចាំវាបន្តិចបាទយើងរងចាំវាបន្តិចបន្ទាប់ពីយើង finish configuration អូខេអញ្ចឹងយើងនឹងចូលដល់បាទយើងអាច log ចូលទៅកាន់ប្រព័ន្ធប្រតិបត្តិការអូខេអញ្ចឹងអានេះ user ដែលខ្ញុំបានបង្កើតហើយយើងអាច log ចូល user ណាមួយផ្សេងទៀតបាទអញ្ចឹងយើងអាច click កន្លែង not listed បាទអញ្ចឹងបើយើងត្រូវការ log ចូល user ណាដែលអត់មានបង្ហាញក្នុង list នេះអូខេយើង click កន្លែង not listed អូខេអញ្ចឹងខ្ញុំ log ចូលជា root user account វាជា administrator បាទហើយខ្ញុំបញ្ចូល password របស់ root បាទអញ្ចឹងយើងរងចាំវាបន្តិចអូខេបាទយើងរងចាំវាបន្តិចវាកំពុងតែបាទ log ចូលជាមួយនឹង root user account បាទដែលជា super user account អូខេអញ្ចឹងនេះជា desktop អូខេអញ្ចឹងតើតើភាសានេះអូខេយើង keep it default គឺ English អូខេហើយយើង click next បាទ typing បាទតើតើ typing អូខេយើង keep it default click next អូខេ privacy on next អូខេហើយតើតើនឹង connect your online account គឺយើង skip វាមក click skip អូខេអញ្ចឹងយើងឃើញ you are ready to go អូខេយើង click start using CentOS Linux អូខេអូខេ so យើងអាច close វាមកអូខេអញ្ចឹងយើងបាន log ចូលជាមួយនឹងបាទ user របស់យើងគឺ root អូខេនេះគឺជា desktop ដែលយើងហៅថា Genome desktop អូខេអញ្ចឹងបើសិនណាវាអត់ full screen បែបហ្នឹងបាទវាជារឿងមួយពិបាកសម្រាប់អ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំ recommend ឲ្យអ្នកទាំងអស់គ្នា install ជា full screen បាទអញ្ចឹងដើម្បី install full screen បាទអ្នកទាំងអស់គ្នាត្រូវ install case additional ដោយ click លើ device នេះមកអ្នកទាំងអស់គ្នាឃើញមាន insert case additional cd image បាទយើង install full screen មកវាងាយក្នុងការប្រើអូខេអញ្ចឹងយើងត្រូវ run អូខេយើង click កន្លែង run នេះមកបាទ run អូខេអញ្ចឹងវាចាប់ផ្ដើមដំណើរការនៃការ install case additional បាទអូខេអញ្ចឹងយើងឃើញ everything all good ហើយយើងរងចាំវាបន្តិចបន្ទាប់វា complete ដំណើរការនៃការ install ហ្នឹងមកបាទយើងនឹងបាន full screen ងាយក្នុងការប្រើងាយក្នុងការប្រើប្រាស់អូខេបាទយើងរងចាំវាបន្តិចទៀតយើងនឹងបាន full screen បាទងាយស្រួលក្នុងការប្រើប្រាស់ណាបាទអូខេបាទយើងដល់ដំណាក់កាលរងចាំទៀតហើយអូខេយើងពេលដែលវា complete បាទការ install case additional ហ្នឹងបាទយើងនឹងទទួលបាន CentOS version 7ជាមួយនឹង full screen បាទងាយក្នុងការប្រើប្រាស់ណាអូខេអញ្ចឹងយើងរងចាំវាបន្តិច
ok ចឹងអ្នកទាំងអស់គ្នាឃើញវា install complete ហើយចឹងយើងបាន full screen បាទយើងបាន full screen អូខេចឹងអានេះគឺ full screen ងាយស្រួលក្នុងការប្រើប្រាស់បាទអ្នកទាំងអស់គ្នាអាចបើក terminal ដើម្បីធ្វើការតាក់ទងជាមួយ OS បាទចឹងនៅក្នុងផ្ទាំង terminal នេះបាទបើសិនអ្នកទាំងអស់គ្នាមានបញ្ហាថាអក្សរនឹងទូចពេកពិបាកក្នុងការមើលអ្នកទាំងអស់គ្នាអាចឆេង font វាឲ្យធំជាងនឹងតិចអ្នកទាំងអស់គ្នា click កន្លែង edit ហើយមក preference អូខេកន្លែងcustom font នេះ select វាមកអូខេហើយអ្នកទាំងអស់គ្នាអាច increase font អូខេឃើញ12យើងអាចមក20ឬ22អីចឹងមករៀងធំបន្តិចហើយយើង select វាមកអូខេ so យើង close វាបាទអញ្ចឹងយើងឃើញផ្ទាំង terminal របស់យើងបាទគឺអក្សរនោះគឺធំជាងមុនងាយស្រួលអញ្ចឹងការតឡើង Linux CentOS របស់យើងនេះគឺ complete ហើយអ្នកទាំងអស់គ្នាអាចប្រើប្រាស់វាបានឧទាហរណ៍ខ្ញុំវាយ command list បាទដើម្បី check មើលថាតើនៅក្នុង home directory របស់ user root នេះមានអីខ្លះអូខេអ្នកទាំងអស់គ្នាបានឃើញមាន files អូខេមាន directory ពណ៌ខៀវនេះគឺ directory ហើយពណ៌ខ្មៅនេះគឺ file អូខេអញ្ចឹងការតឡើង Linux CentOS version 7នៅលើ Oracle VirtualBox ថ្ងៃនេះបាទវីដេអូនេះយើង complete វាប៉ុណ្ណឹងហើយបាទចុងក្រោយ complete ជួយ subscribe ហើយនិង share វីដេអូនេះបាទរបស់ខ្ញុំដើម្បីចែករំលែកដល់មិត្តភ័ក្តិយើងផ្សេងទៀតបាទខ្ញុំសង្ឃឹមថាបាទវីដេអូនេះនឹងអាចជាជំនួយដល់បងប្អូនបាទក្នុងការ install បាទប្រព័ន្ធប្រតិបត្តិការ CentOS Linux version បាទ CentOS 7ណាបាទ Linux CentOS version 7អូខេដោយសារខុសរបស់យើងគឺយើងប្រើ CentOS version 7បាទអញ្ចឹងខ្ញុំសង្ឃឹមនឹងជឿជាក់ថាវីដេអូនេះនឹងអាចជំនួយបាទដល់បងប្អូនដែលបាទត្រូវការ install CentOS version 7នៅលើ Oracle VirtualBox ឬក៏លើ VMware ជាដើមបាទអញ្ចឹងខ្ញុំបញ្ចប់វីដេអូថ្ងៃនេះប៉ុណ្ណឹងបាទអរគុណច្រើន